ចូលចិត្តមុនអាគមហើយទៅរៀនបាលីខ្លួនឯងដោយគ្មានគ្រូបាចារ្យហើយនេះទៅយកឆ្អឹងខ្មោចតៃហោមកធ្វើពិធីហើយគ្រប់គ្រងខ្លួនឯងមិនបានដល់ចូលខ្លួនឯងតែបើបណ្ដោយនោះគេឯងនឹងមានគ្រោះថ្នាក់ហើយយើងធ្វើយ៉ាងម៉េចទៅត្រូវប្រើបាលីបង្ក្រាបគេនមោពុទ្ធាយៈអានុភាវេមានអីកើតឡើងយើងបានបន្សាំមន្តអាគមរបស់ឯងអស់ទៅហើយតទៅហាមរៀនមន្តអាគមផ្ដេសផ្ដាសបន្តទៀតទៅរកស៊ីចិញ្ចឹមប្រពន្ធកូនវិញចុះរបស់ខ្ញុំដី7បច្ឆាឆ្អឹងខ្មោចនេះរបស់ខ្ញុំបាត់ទៅអស់ហើយរបស់ទាំងនេះគ្មានអ្វីល្អទេវាមានវិញ្ញាណកំណាចសន្ធិដ្ឋនៅតែបើទុកនោះអាចនឹងមានគ្រោះថ្នាក់យើងបំផ្លាញចោលអស់ហើយទេខ្ញុំខំសន្សំវាមករៀនបានលេងមន្តអាគមជាច្រើនឆ្នាំលោកធ្វើបែបនេះមិនបានទេឲ្យរបស់ខ្ញុំវិញមកឲ្យមន្តអាគមខ្ញុំវិញមកឲ្យមកហេឯងមិនព្រមមករៀនដល់យើងព្រោះខ្លាចយើងប្រកាសជាងឯងអាមនុស្សច្រកក្រក់អាថ្មនិយមគួរស្ដាយដែលយើងគោរពឯងចាំមើលណាយើងនឹងទៅរៀនឲ្យប្រកាសជាងឯងឲ្យបានទៅឆាប់ទៅឡើងបងធីវពីសាប់អីសិនទៅបងនាងបងធីវនាងមិនសាច់បងធីវកុំនេះកុំខ្ញុំបងទៅលើបងធីវនាងឯងស្លាប់ទៅបងធីវមិនសាច់មន្តអាគមស្រុកប្រលឹងលោកស្នងការពេជ្រឃើញហើយថាយើងប្រកាសយ៉ាងណាថ្ងៃនេះឯងត្រូវតែស្លាប់ហើយយើងក៏ប្រកាសជាគេលើលោក
អូមិនពិតទេទេធីមយើងប្រាប់អញហើយថាមន្តអាគមនឹងបំផ្លាញជីវិតអញទេបួទេ anh chạy mà để bị bánh sao bà lại không anh hay ឲ្យយើងបានសារជាមួយគេម្ដងទៀតយើងត្រូវសុទ្ធបិលេងបញ្ច្រាស់រាប់ម៉ឺនរាប់សែនដងនោះតែនៅទីបំផុតទេវតាក៏ជួយយើង anh squad hay chăm chăm anh đã công គ្មានផ្លូវទេយើងត្រូវតែជួបជាមួយអាពី Canhស្លាប់ហើយមិនពិតទេឯងស្លាប់មិនបានទេយើងបាត់បង់គ្រប់យ៉ាងដើម្បីរងចាំឯងថ្ងៃនេះឯងស្លាប់មិនបាននោះទេបើពួកកែណាឯងក្រោមតស៊ូជាមួយយើងអាពេចអាចអី ព្រះសង្ឃគួរតែនៅតាមរបៀបព្រះសង្ឃមកចែកដឹងរឿងអីរបស់យើងចប់ត្រឹមនឹងទៅណាញោមអាត្មាសុំទេអាពេញវាធ្វើឲ្យប្រពន្ធរបស់យើងត្រូវស្លាប់ថ្ងៃនេះយើងនឹងស្នាប់ប្រពន្ធរបស់វាវិញលើងព្យាបាលចង់អាឃាតមានតែដុតរកខ្លួនឯងឲ្យវានេះណាញោមឆ្លងណាវិញយើងមិនចង់ស្ដាប់បើគ្រាន់បើឯងសម្រាប់យើងឲ្យបានទៅ